Lazy carpool. Đi toilet đi.
ទេនេះត្រាវតែនឹងកោះវាសម័យខ្សាច់ប៉ុណ្ណឹងដែរអត់អត់ដាំដាំពោដាំអីមើលទៅគឺអត់ទៅល្អដែរមើលទៅមកទំនេរហើយThank you.
Thank you.
យពីមើលមុខមើលមុខមើលណែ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 ចាអត់ចូលពីតាបួអីទេស៊ីណាបួយសាដោះពីមើលហេអាយ៉ូមើលនេះអាចទៅស្មាតត្រីឃើញត្រីបានហេដាក់អាំងបើហើយបងហេដាក់អាំងមកអាំងហើយដាក់អាំងហើយអាំងហើយដាក់ខ្លែមហើយទិញប្រាំហ្នឹងបាច់យកយូបានសំណានអីណែហ៎ឯងធំណាស់ហើយទីមកញោអត់បាយញោដាក់ខាងដែរមើលដាក់ស្ទូចអ្ហាអីចេះស៊ីអាយ៉ាបាយយ៉ាបាយហើយតាឥឡូវបានទៀតអាំងទៀតឃើញត្រីអត់ឃើញត្រីអីអូយណាប៉ៃយូរនេះណាកាន់ណាសុខទៅខ្ញុំជួយមកយបេះស្វាយយកមកត្រីដាក់សាប់ត្រីស្វាយទៅផ្ទះមួយទៀតមកនេះនេះស្វាយឆ្ងាញ់បាទបាយអូតូអឺអាំងនៅមកទៅលេហ្នឹងហើយឥឡូវទូចបានអឺថ្ងៃ4 5មកទៀតបាទទូចថ្ងៃបាន4 5មកទៀតពុកធ្វើម្ហូបងាយហ្នឹងហ่ะញ៉េទូចកែ
ទៅចែកបាន4កូនតែប្រមាណអីតែប្រមាណបាន2ខ្ញុំខំមកហើយទាញយ៉ាងហ្នឹងទាញទៀតមកនេះចាក់មួយស្វាយមកស្វាយស្វាយណាស្វាយនៅគៀកផ្ទះស្វាយខូបបងអត់ទេបាទៅទឹកថៃស្វាយទូទូឆ្ងាញ់ទូមានជាតិបាទទៅសម្រាប់មើលត្រីម្ដងបាទហើយថៃណាគៀមហើយអូជាប់ហើយណាញ៉ាំមកញ៉ាំមកអីអាអូអែមអូបងបាត់ទៅណាបាយគេមកខែហើយគេមកគេមកគេមកខែមកនេះអត់ទេណាហ៎ដល់ចាំ
មកចាំមើលយ៉ា2 by 4 5យើមានចមក់មួយទៀតណាយ៉ាលៀបថៃជូឈ្ងុយហ្មងស្វាយជួនេះតែមកទេថ្មីចេញហ្នឹងអត់ចេញមកទេហើយអត់ញ៉ាំទេមែនទេអត់ចេញទេជិតទៅយ៉ាងនេះអានេះអត់ចុចមកมาช่วยนะนั่นหนูหอมนั่นนะจู้แช่หมดMm-hmm.